ឆ្នាំថ្មីកូរ៉េខាងជើងបាញ់សារល្បងមីស៊ីលប្លង់ធ្វើឲ្យជប៉ុននិងកូរ៉េខាងត្បូងកាន់តែភ័យ។ប្រទេសកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលប្លង់ដែលត្រូវបានគេសង្ស័យថាបានបាញ់ចេញពីឆ្នេរសមុទ្រភាគខាងក្រៅរបស់ខ្លួននៅថ្ងៃពុធនេះដោយបានគូបញ្ជាក់ពីការបដិញ្ញាឆ្នាំថ្មីរបស់មេដឹកនាំគីមចុងអ៊ុនក្នុងការពង្រឹងយោធាដើម្បីទប់ទល់នឹងស្ថានភាពអន្តរជាតិ។បើតាមសារព័ត៌មានរយទ័រជាផ្សាយ